រដ្ឋាភិបាលថ្មីត្រូវបានបង្កើតជាផ្លូវការហើយនៅក្នុងថ្ងៃទី22ខែសីហាក្នុងសម័យប្រជុំរដ្ឋសភាលើកទី1នៃនីតិកាលទី7ដែលបានបោះឆ្នោតផ្ដល់សេចក្តីទុកចិត្តជូនអរិយរដ្ឋាភិបាលថ្មីក្រោមការដឹកនាំរបស់គតិទេសាភិបាលបណ្ឌិតហ៊ុនម៉ាណែតសមាជិកអរិយរដ្ឋាភិបាលថ្មីនេះរួមមាននាយករដ្ឋមន្ត្រីម្នាក់អបនាយករដ្ឋមន្ត្រី 30នាក់ក្នុងចំណោមរដ្ឋមន្ត្រីទាំង30នាក់ក៏មានរដ្ឋមន្ត្រីដែលមានតួនាទីជាឧបនាយករដ្ឋមន្ត្រីផងដែរអប្សរានិតធ្វើសេចក្តីអរិកានាយករដ្ឋាភិបាលថ្មីត្រូវបានបង្កើតជាផ្លូវការហើយនៅថ្ងៃទី22ខែសីហាក្នុងសម័យប្រជុំរដ្ឋសភាលើកទី1នៃនីតិកាលទី7 ដែលបានបោះឆ្នោតផ្ដល់សេចក្តីទុកចិត្តជូនដល់រាជរដ្ឋាភិបាលថ្មីក្រោមការដឹកនាំរបស់គតិទេសាភិបាលបណ្ឌិតហ៊ុនម៉ាណែតគណៈរដ្ឋមន្ត្រីថ្មីដែលមានក្រសួងចំនួន 30 រាប់បញ្ចូលទាំងស្ថាប័នពីរនៃរដ្ឋលេខាធិការដ្ឋានទៀតនោះនឹងត្រូវដឹកនាំការងាររៀងៗខ្លួនពេញសិទ្ធនឹងជាផ្លូវការក្រោយពេលចូលស្បសច្ចានៅក្នុងព្រះបរមរាជវាំងនារសៀលថ្ងៃទី 22 ខែសីហាកិច្ចប្រជុំគណៈរដ្ឋមន្ត្រីថ្ងៃដំបូងនឹងត្រូវចាប់ផ្ដើមនាថ្ងៃទី 24 ខែសីហាឆ្នាំ 2023 សមាជិករដ្ឋាភិបាលថ្មីនេះរួមមាននាយករដ្ឋមន្ត្រីម្នាក់ឧបនាយករដ្ឥមន្ត្រីចំនួន 10 នាក់ទេសរដ្ឋមន្ត្រីចំនួន 21 នាក់និងរដ្ឋមន្ត្រីចំនួន 30 នាក់ក្នុងចំណោមរដ្ឋមន្ត្រីទាំង 30 នាក់ក៏មានរដ្ឋមន្ត្រីដែលមានតួនាទីជាឧបនាយករដ្ឋមន្ត្រីផងដែរកតិទេសាភិបាលបណ្ឌិតហ៊ុនម៉ាណែត បានថ្លែងសម្ដែងកតញ្ញូតាធម៌និងកតវេទិតាធម៌ដល់ជ្រាលជ្រៅបំផុតថ្វាយព្រះមហាក្សត្រខ្មែរនិងសម្ដេចព្រះមហាក្សត្រីនរោត្តមមុនីនាថសីហមុនីព្រះវររាជមាតាជាតិខ្មែរក្នុងសេរីភាពសេចក្តីថ្លៃថ្នូរនិងសុភមង្គលនិងថ្លែងអំណរគុណដល់សម្ដេចអគ្គមហាបញ្ញាចក្រីហេងសំរិនសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននិងបណ្ដាថ្នាក់ដឹកនាំគណៈបកប្រជាជនកម្ពុជា ដែលបានផ្ដល់នឹងការជឿទុកចិត្តនិងភារកិច្ចដ៏ឧត្តុង្គឧត្តមដល់រដ្ឋាភិបាលថ្មីឲ្យបន្តវេនក្នុងការបំពេញបេសកកម្មជាតិដ៏ថ្លៃថ្លាបំផុតនេះរាជរដ្ឋាភិបាលនីតិកាលទី 7នៃរដ្ឋសភាមានកាតព្វកិច្ចបន្តបេសកកម្មដ៏ឧត្តុង្គឧត្តមនេះជាប្រវត្តិសាស្ត្រនេះក្នុងការបដិញ្ញាចិត្តឥតរៀតថយនិងក្នុងការភាពកាន់តែស្វាហាប់ដើម្បីពន្លឿនកិច្ចអភិវឌ្ឍន៍និងជំរុញ ការអនុវត្តការទម្រង់ឲ្យកាន់តែស៊ីជម្រៅនិងកាន់តែទូលំទូលាយថ្ងៃទី22ខែសីហាឆ្នាំ2023គឺជាថ្ងៃដែលប្រជាជនកម្ពុជាទូទាំងប្រទេសបាននឹងកំពុងរងចាំទន្ទឹងមើលផ្លូវក្រោយលទ្ធផលនៃការបោះឆ្នោតសកលថ្ងៃទី 23ខែកក្កដាឆ្នាំ2023ដែលបានបង្ហាញថាគណៈបកប្រជាជនកម្ពុជាបានឈ្នះភ្លុកទឹកភ្លុកដីដោយនៅក្នុងចំនួនអ្នកបោះឆ្នោតចំនួន 84.5% គឺគណៈបកប្រជាជនកម្ពុជាទទួលបានការគាំទ្រដល់ 82.3% កតិទេសាភិបាលបណ្ឌិតហ៊ុនម៉ាណែតបានថ្លែងនៅក្នុងឱកាសនោះថាអត្រានៃការចូលរួមដឹកពូនេះបានបង្ហាញឲ្យឃើញច្បាស់នៅឆន្ទៈដ៏ស្រួចស្រាលរបស់ប្រជាជនកម្ពុជាយ៉ាងច្រើនកកកប្រការនេះវាជាសក្ខីកម្មដ៏ប្រចាំគូរំលឹកយ៉ាងត្រដែតត្រូវ នៅទឹកចិត្តរបស់ប្រជាជាតិកម្ពុជាទាំងមូលដែលស្រឡាញ់សុខសន្តិភាពនិងគោរពគាំទ្រយ៉ាងខ្ជាប់ខ្ជួននូវគោលនយោបាយនៃលទ្ធិប្រជាធិបតេយ្យសេរីពហុបកនិងនីតិរដ្ឋដោយមានចែងនៅក្នុងរដ្ឋធម្មនុញ្ញនៃប្រជានាចក្រកម្ពុជាហើយក៏ជាការឆ្លុះបញ្ចាំងឲ្យឃើញពីការបដិសេធយ៉ាងដាច់អហង្ការពីសំណាក់ប្រជាពលរដ្ឋដ៏ច្រើនលើសលប់ ចំពោះទង្វើអគតិរបស់ក្រុមជួនមួយចំនួនដែលបានខិតខំតាក់ទាញប្រជាជាតិកម្ពុជាឲ្យចាកចេញពីកន្លងនៃវាគីប្រជាធិបតេយ្យនិងនីតិរដ្ឋឲ្យយុយយកអុចអើបំផុសប្រជាពលរដ្ឋឲ្យលុះទៅនឹងមហិច្ឆតាផ្ទាល់ខ្លួនរបស់ពួកគេដែលប្រកបទៅដោយពឹសពលនិងគ្រោះថ្នាក់បំផុតសម្រាប់ប្រទេសជាតិគណៈរដ្ឋមន្ត្រីថ្មីនេះនារសៀលថ្ងៃទី 22ខែសីហា បានធ្វើពិធីស្បថសច្ចានៅក្នុងព្រះបរមរាជវាំងនិងគណៈរដ្ឋមន្ត្រីថ្មីនេះក្រុងនឹងធ្វើកិច្ចប្រជុំលើកដំបូងរបស់ខ្លួននៅថ្ងៃទី 24 ខែសីហាសប្តាហ៍ដដែលនេះ